ទីបុតឆ្កែបងប្អូនហើយនោះនេះអ្នកធានាបងប្អូននោះគាត់ជាវិធីប្រើទីការនេះព្រោះសមនោះអាចយល់មានមីក្រូមួយនឹងនិយាយទៅណាទៅណីទេហ៎ហេឡូអាយ៉ាជិះឡានសូមជម្រាបលីបាយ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 